របាយការណ៍បានដឹងថាកូរ៉េខាងត្បូងនិងឲ្យសហរដ្ឋអាមេរិកខ្ចីគ្រាប់កំភ្លើងធំចំនួន 50,000 គ្រាប់កាសែតកូរ៉េខាងត្បូងមួយបានរាយការណ៍កាលពីថ្ងៃពុធទី12នៃខែមេសានេះថាប្រទេសកូរ៉េខាងត្បូងបានយល់ព្រមលើកិច្ចព្រមព្រៀងមួយកាលពីខែមុនដោយអនុញ្ញាតឲ្យសហរដ្ឋអាមេរិកខ្ចីនូវគ្រាប់កំភ្លើងធំទំហំ165មីលីម៉ែត្រចំនួន 500,000 គ្រាប់ដើម្បីជួយសម្រួលទៅដល់ការផ្គត់ផ្គង់គ្រាប់រំសេវរបស់ទីក្រុងវ
ពីប្រទេសកូរ៉េខាងត្បូងហើយបានស្នើសុំទិញគ្រាប់កាំភ្លើងបន្ថែមទៀតនៅក្នុងខែកុម្ភៈឆ្នាំនេះប៉ុន្តែរដ្ឋាភិបាលទីក្រុងសេអ៊ូលបានស្វែងរកនៅកម្មវិធីមួយផ្សេងទៀតដើម្បីផ្គត់ផ្គង់គ្រាប់រំសេវមកដល់សម្ព័ន្ធមិត្តរបស់ខ្លួនពលគឺតាមរយៈការឲ្យខ្ចីនៅគ្រាប់កាំភ្លើងទាំងនោះកាសែតដុងអេអ៊ីលបូបានដកស្រង់នៅប្រភពរដ្ឋាភិបាលមិនបញ្ចេញឈ្មោះដែលបានលើកឡើងថាយើងបានសម្រេចចិត្តបង្កើនបរិមាណគ្រាប់កាំភ្លើងប៉ុន្តែតាមរយៈការឲ្យខ្ចីវិញបន្ទាប់ពីការសិក្សាលើរបៀបឆ្លើយតបទៅនឹងសំណើរបស់សម្ព័ន្ធមិត្តស្របពេលជាមួយនឹងការប្រកាន់ភ្ជាប់នៅគោលការណ៍របស់រដ្ឋាភិបាលពាក់ព័ន្ធនឹងការមិនផ្ដល់អាវុធដល់សហាវដល់អ៊ុយក្រែនទន្ទឹមគ្នានោះទីភ្នាក់ងារសារព័ត៌មានយន្តហាប់បានដឹងថារដ្ឋមន្ត្រីការបរទេសលោកផាក់ឈិនបានប្រាប់អ្នកសារព័ត៌មានថាលោកមិនអាចបញ្ជាក់ពីរបាយការណ៍របស់កាសែតនេះបានទេប៉ុន្តែបានកត់សម្គាល់ថាជំហររដ្ឋាភិបាលប្រឆាំងនឹងការផ្ដល់ជំនួយដល់សហាវសម្រាប់អ៊ុយក្រែននៅតែមិនផ្លាស់ប្ដូររបាយការណ៍នេះបានកើតឡើងបន្ទាប់ពីការបែកធ្លាយនៅឯកសារយោធាអាមេរិកដែលបានបង្ហាញពីការលំបាករបស់កូរ៉េខាងត្បូងក្រោមសម្ពាធពីសម្ព័ន្ធមិត្តលោកខាងលិចក្នុងការជួយផ្គត់ផ្គង់ជំនួយយោធាដល់អ៊ុយក្រែននិងគោលនយោបាយផ្ទាល់ខ្លួននៅក្នុងការគេចចេញពីជម្លោះកូរ៉េខាងត្បូងគឺជាសម្ព័ន្ធមិត្តដ៏សំខាន់របស់សហរដ្ឋអាមេរិកនិងជាអ្នកផលិតនៅគ្រាប់កំភ្លើងធំប៉ុន្តែបានព្យាយាមជៀសវាងការបង្កជម្លោះជាមួយប្រទេសរុស្ស៊ីដោយសារទំនាក់ទំនងសេដ្ឋកិច្ចនិងឥទ្ធិពលរបស់ទីក្រុងមូស្គូលើកូរ៉េខាងជើងជុំវិញបញ្ហានេះប្រធានាធិបតីកូរ៉េខាងត្បូងលោកយុនសុកយុលដែលកំពុងបំពេញទស្សនកិច្ចនៅទីក្រុងវ៉ាស៊ីនតោននៅក្នុងខែនេះសម្រាប់កិច្ចប្រជុំកំពូលជាមួយនឹងប្រធានាធិបតីអាមេរិកលោកជូបៃដិនបានអង្កថាទីក្រុងសេអ៊ូលមិនបានផ្ដល់អាវុធដល់សហាវមួយទៅដល់អ៊ុយក្រែននោះទេហើយនឹងពង្រឹងជំនួយមនុស្សធម៌ជំនួសវិញ